ចាសត្រាបាលី សឹងបានអានិសង្សចំណេរទៅលង់ ប្រយោជន៍ឯងក្តីកុំជួយច្រអូសរឹងរូសអប្រិយ ជាផលខ្លួនជួយ ដូចចិត្តប្រាថ្នាសង់ផងឥឡូវចេះតែអ៊អនមោហៅជា អ្នកប្រាជ្ញឯងក្តីហៅហោចសាសនាចូលអ្នកជួយឧស្សាហ៍ររៀនតិចតួចសូត្របុណ្យសូត្រទាន ជួយខំឲ្យបានសូត្រឯងឲ្យរួច កុសលករណីនោះឯងច្បល់ច្បល់សូត្រឲ្យឯងឲ្យរួច ខេះខំឲ្យបានក្រែងខ្លាចបាសុខ ប្រាថ្នាឯមកគេឲ្យទានមានជួយខំទន្ទិញ សូត្ររៀនឲ្យបានប្រយោជន៍នាំប្រាណ មាតាបិតាបើធម៌មិនចេះរធ្វើរទេះរៀនកាយណាជា ធ្វើឈានធ្វើក្បានទៀនពៀនរឆៃភាសា បត់ជួយកុំខ្លៅក្រែងជួយមនុស្សសឹក យកប្រពន្ធបញ្ញាវតីកូនចៅលោកលោណាលោកចេះលោក រៀនសូត្រទៅឯខ្លួនជួយកុំខ្លៅ បំរើបាជាយចាំខានចាំខៀន ដែលតាមនឹងទៀងមហាក្រីកន្ល នាងយកត្រជាអោនស្ដាប់ត្រង់រោង ស្ដាប់ដោយកន្លងពាក្យម្ដាយប្រដៅ ឲ្យស្រឲ្យស្រីពៅម្ដាយច្បាប់ស្រីមិនឆ្ងាយ នាងយកទុកនៅ ក្នុងអង្គអាត្មាស្ងួនភ្ញាស្រីពៅរា កុំឲ្យដូចដល់អង្គបានស្រីអោកូនស្រីពៅស្ដាប់ម្ដាយប្រដៅឲ្យនាងមានប្តី កុំខឹងចាកព្រំច្រើនឆ្លោះស្រីនឹងកើតអប្រិយដូចដល់អាត្មា កូនអើយច្បាប់ស្រីទោះនឹងស្រដីខ្លាំងមិនតល់អាស្រូវ ក្រោតក្តីកាចក្តីណាគិតក្នុងចិត្តដាថាស្កប់ស្កល់ឲ្យខ្សាន ឲ្យថែឲ្យគិតឲ្យដឹងក្នុងចិត្តស្រដីឲ្យទន់ ឲ្យគិតជញ្ជាំងរំពឹងកយគុណ គួគិតឲ្យធ្ងន់សំល្មមសំដីដូចឲ្យជប់ជាប្រក្រតីការដើរធ្ងន់ជើងទន្ទ្រើងឥន្ទ្រី នឹងកើតអប្រិយអបអិតលក្ខិណា កូនអើយប្រលប់ឲ្យគុណមើលគ្រប់របស់ទ្រព្យណា ដែលដាក់ឲ្យឆ្កៀលរៀនររលប់មិនកើតច្បាស់ប្រហែល6 7ពាក្យ 3ឲ្យឃ្លាតកូនស្រីពៅម្ដាយ កុំសើចក្អាកក្អាយប្រលប់អាត្រៀត សម្រែករាជសីនោះឯងមិនឃ្លាតចង្រៃនៅអាត្មា នាងជាស្រីអោកូនសង្សារ កូនអើយសួស្តីសុខសំរិទ្ធនឹងកើតគេខ្ពស់ពីនាងជាកូន ស្រីសពបុរសបំពេញសាង ស្រីពៅនាងនៅចាំ ពាក្យពេចន៍ម្ដាយផ្ដាំបន្តតម្រា តីជាទ្រព្យប្រសើរមានមែនតម្លៃ រក្សាសព្វថ្ងៃជាស្រីស្នេហា មុខដំណនេះនៃអ្នកផងស្រដី នៅខ្សែជាទុកមាសម្ដាយមានសុខសម្បត្តិសុគា កូនអើយចាំពាក្យពេចន៍បណ្ដាំតិចច្រើនក្តីណា បុណ្យម្ដាយឥតទ្រព្យអ្វីដាក់ទុកជា ទុកឲ្យកូនស្ងួនភ្ងា ច្បាប់នេះអស់អាទាំងម្លេះឲ្យថែឲ្យទាំឲ្យចាំមិត្តចង អត់ឱនត្រង់រងសព្វថ្ងៃប្រក្រតី កុំឲ្យដាច់កុំឲ្យមានភ្លេចដល់មួយរាត្រី យូរនេះដូចដល់ទូមមានឥន្ទ្រី ដោយដឹងស្មារតីជានិច្ចកាលហោង កូនអើយធម្មតាជាស្រីនេះមោហាក្រក្រៃកន្លងចាំមែន ក្នុងចិត្តប្រាណីបាត់រូបរាងឲ្យមានមក មន្ទិលអាស្រូវ ស្រីបើចង់មេត្រី លោកឲ្យស្ដាប់គ្រូ ក្រែងមានឆ្អេះឆ្អាប សម្លាប់ត្រង់ត្រូវ ក្រែងគួរពុំគួរ កាលកាប់វេរា ស្រីមាសម្ដាយយើង ខ្លួនម្ដាយចាស់ហើយ ឥតអ្នកឯណានឹងស្នេហ៍ម្ដាយព្រា កូនអើយរក្សាខ្លួនឲ្យថែធួន មួយខំប្រុសស្រីបងទើបស្រដីឲ្យសមឲ្យសួន កុំអាងជាម្ចាស់ធ្វើនឹងក្បួន អាក្រក់ដល់ខ្លួនដំនៀលនិន្ទា ធម្មតាជាខ្ញុំកូនអើយ ខំចំណាឲ្យដឹងក្នុងចិត្តគំនិតប្រាថ្នា ទោះកាចទោះជានាងមើលឲ្យស្ដែង ឲ្យរស់ឲ្យរិះឲ្យចាំឲ្យចេះ ឲ្យរិះតាក់តែងឲ្យគិតសញ្ញេង សញ្ជឹងដឹងក្នុងចិត្តឯង កុំឲ្យមានឆ្វេងក្នុងចិត្តឡើយណា មានអំពីព្រេងព្រឹត្តអតីតទុកជាក្បួនច្បាប់សន្តាប់អាត្មា ក្រមក្រិតឥរិយាស្រីផងទាំងឡាយ មួយនេះដំណឹកបើជាងចូលដឹកធ្វើមុខស្រស់ស្រាយ ឲ្យថែរូបកាយកុំធ្វើពានាយនាកាលនិន្ទា កុំដើរធ្ងន់ជើងកុំក្រោកដោះឡើងដីពោលផ្ដាសា ទុកស្មើឈើធំរំលឹកលើគ្នាទ្រពធននោះណា នឹងនរូនោះណាលោកឲ្យទុកថាស្មើឪពុកម្ដាយ កុំដើរត្រែងប្រមាទមើលងាយសុខសាន្តសប្បាយនឹងនៅលំនៅហោម អរកូនស្រីពៅម្ដាយស្ដាប់ម្ដាយប្រដី ឲ្យចេះដាក់ទុកទ្រពគង់ក្បួនស្រី ចេះសំចៃទុកផ្ទះធំស្រណុកត្បិតលាក់នាងជា កូនពៅឧត្តមកុំជេរពលខំច្រើនតោងច្រើន ឲ្យនាងបៀបប្រានដោយធម៌ព្រះពុទ្ធចំហត់ទូមានព្រឹត្តព្រេងបុរាណ ជាតិជាតថាបើនាងជាធំមនុស្ស កូនអើយមួយណាមេឆ្នាឆ្នាពាក្យពិនប្រស្រ័យនៃព្រះគង្គាលកកណាក្តៅក្រៃ ត្រេះនៅតងមរៈចិត្តពុំហៅវត្តផ្ដាសូនសោះអិតត្រើយ អោកូនពិសីធម្មតាជាប្តីកម្រគេណា ងាយបំរើប្រណីបានក្តីបើចូលកាលវេលាចំណីចូល នឹងប្តីអាហារភោគដាកុំអង្គុយត្រង់ បញ្ឈរជង្គង់ហើយទុកឲ្យកូនថ្លៃ ឲ្យចាំជាងជាក់ឲ្យនាងប្តីស្វាមីផិតជាស្ថានពុំនាក់ដល់ត្រើយនិព្វាន។